កុំឲ្យថាចេញតែ model EV7 ពេញថ្ងៃនេះយើងចេញតែមួយគ្រឿងដែរសម្រាប់បងប្រុសនិងបងស្រីដែលនៅខាងម្ដុំផ្សារដេហុយជាមួយនឹង model EV8 របស់យើងដែលជា model ដែលប្រណិតជាងគេព្រមទាំងមានលក្ខណៈពិសេសជាច្រើនជាមួយនឹងកង់បីអគ្គិសនី JB model EV8 យើងនេះគឺមានជាមួយនឹងប្រភេទអាគុយធំដែលសន្សំសំចៃខ្ពស់សាកថ្មមកពេញជិះបានរហូតដល់60គីឡូម៉ែត្រជាមួយនឹងល្បឿន40គីឡូម៉ែត្រក្នុង1ម៉ោងហើយបើនិយាយពីកម្លាំងម៉ូទ័រវិញគឺមានកម្លាំងម៉ូទ័ររហូតដល់1000វ៉ាត់ឯណោះចំណែករាងរបស់កង់បីវិញគឺរចនាឡើងយ៉ាងប្រណិតព្រមទាំងមានរូបរាងដ៏ធំទូលាយអាចដប់គ្នាបានពី3ទៅ4នាក់មានក្លុបនៅខាងក្រោមកៅអីដ៏ធំមួយការរចនានៃដំបូលកង់3គឺតាមបែបទាន់សម័យហើយមិនក្តៅទេប្រើប្រាស់ជាមួយនឹងចង្គៀងគុជសម្រាប់បំភ្លឺផ្លូវដែលមានពន្លឺខ្លាំងភ្លឺបានឆ្ងាយព្រមទាំងបំពាក់មកនៅជាមួយនឹងអេក្រង់ LED ដ៏ធំទូលាយនិងបន្ថែមជាមួយនឹងភ្លើង LED នៅផ្នែកខាងក្រោមដែលមានលោតភ្លើងរហូតដល់100ពណ៌បន្ថែមពីនោះបងប្អូនក៏អាចធ្វើការបញ្ចូលថ្មទូរស័ព្ទតាមរយៈកង់3នេះផងដែរហើយបើយើងនិយាយអំពីហ្វ្រាំងនៃកង់3នេះវិញគឺយើងមានជាមួយនឹងហ្វ្រាំងដៃទាំងសងខាងព្រមទាំងហ្វ្រាំងជើងហើយក្រៅពីនោះក៏មាននៅហ្វ្រាំងសម្រាប់ដាក់ឲ្យកង់3ចតមួយកន្លែងបន្ថែមទៀតចំណែកឯការបញ្ជាយើងអាចធ្វើការប្រើប្រាស់សោក៏ដូចជាប្រើប្រាស់តេឡេដែលធានាបាននូវសុវត្ថិភាពមានប្រព័ន្ធការពារពីការលួចមាននៅប្រព័ន្ធការពារជំរាបទឹកដែលអាចជិះកាត់ភ្លៀងក៏ដូចជាលាងទឹកបានធម្មតាអញ្ចឹងរួចរាល់ឡើងសម្រាប់បងៗដែលកំពុងតែស្វែងរកប្រភេទមធ្យោបាយធ្វើដំណើរសម្រាប់ដើរលេងកម្សាន្តសម្រាប់ជិះទៅទិញម្ហូបទិញអីវ៉ាន់តិចតួចឬសម្រាប់ទិញជូនលោកឪពុកអ្នកម្ដាយបងប្អូនអាចធ្វើការកលេចមកមើលប្រភេទកង់បីអគ្គិសនីរបស់ JB យើងបានដែលសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទឬក៏ Telegram ដែលយើងបង្ហាញនៅលើអេក្រង់ឬក៏បងប្អូនអាច chat មកកាន់ Page JB ម៉ូតូអគ្គិសនីឬមួយវិញទៀតបងប្អូនអាចធ្វើការមកមើលនៅក្រុមហ៊ុនរបស់យើងបានដែលស្ថិតនៅលើផ្លូវ271សង្កាត់ទឹកល្អ3ខណ្ឌទួលគោករាជធានីភ្នំពេញ។